ចាសជំរាបសួរបងប្អូនទាំងអស់គ្នាតារា Kitchen សូមស្វាគមន៍ចាសថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបធ្វើបងអែមដ៏ឆ្ងុយឆ្ងាញ់មួយមុខចាសគឺប្រក្រងហើយនិងចាហួយខ្មៅចាសដូចនេះសូមអញ្ជើញតាមដានមើលរបៀបធ្វើជាមួយខ្ញុំទាំងអស់គ្នា ចាននេះគឺជាកញ្ចប់របស់ជាហ៊ួយខ្មៅចានៅក្នុងកញ្ចប់នេះមានកញ្ចប់របស់มะไสវជាហ៊ួយខ្មៅហ្នឹងហើយនឹងស្ករសចាស់យើងកាត់มะไสវជាហ៊ួយខ្មៅរបស់យើងដាក់ចូលទៅក្នុងចានឬក៏កែវហើយចិពោះស្ករសដែលមានហ្នឹងគឺយើងចាក់ចូលទៅក្នុងជាមួយនឹងมะไสវជាហ៊ួយរបស់យើង ចាយើងចាប់ផ្ដើមគោម្សៅចាហួយយើងជាមួយនឹងទឹកចាទឹកគឺយើងត្រូវប្រើទឹកចំនួនកន្លះលីត្រនៅកន្លែងនេះតែដំបូងនឹងគឺខ្ញុំចាក់ទឹកបន្តិចសិនដើម្បីឲ្យគោម្សៅចាហួយរបស់យើងឆាប់រលាយបន្ទាប់មកគឺខ្ញុំចាក់ទឹកចំនួនកន្លះលីត្រនេះចូលទៅក្នុងកែវដែលយើងកំពុងគោម្សៅចាហួយនោះទាំងអស់ ឯឡានេះយើងមកដាក់ដាំទឹកចំនួនកន្លះលីត្រឲ្យពុះរួចហើយយើងយកទឹកចាហួយដែលយើងបានគោមុននោះយកមកចាក់ចូលនៅក្នុងឆ្នាំងទឹកដៅដែលយើងដាំពុះនេះបន្តិចម្ដងបន្តិចម្ដងរហូតដល់តែអស់ម្សៅចាហួយដែលយើងគោជាមួយទឹកមុននោះចាពេលដែលយើងចាក់ទឹកម្សៅចាហួយចូលទៅក្នុងឆ្នាំងទឹកដៅរួចហើយយើងត្រូវតែគោឲ្យជាប់ចាបើមិនអញ្ចឹងទេគឺវានឹងកកនៅបាតឆ្នាំងចាយើងគោឲ្យជាប់តរតែទឹកចាហួយរបស់យើងឡើងពុះ ចាំបន្ទော်២ទឹកច হ ួយរបស់យើងពុះបានប្រហែលជា5នាទីហើយគឺបងប្អូនអាចលើកចាក់ចូលទៅក្នុងចានឬក៏ថាចារួចហើយយើងទុកឲ្យច হ ួយរបស់យើងត្រជាក់ទៅសឹមយើងយកមកកាត់ជាដុំៗដែលបងប្អូនចង់កាត់របៀបណាចាឲ្យគំភ្លេចដួសពពុះចេញផងព្រោះថាពពុះនេះពេលដែលយើងទុកអញ្ចឹងបើសិនជាច হ ួយយើងកកទៅគឺវាអត់ល្អមើលនៅផ្នែកខាងលើច হ ួយរបស់យើងណា ចាស់នេះគឺជាកញ្ចប់បក្រងរបស់យើងឥឡូវនេះយើងមកចាប់ដើមធ្វើបក្រងម្ដងចាស់នៅក្នុងកញ្ចប់បក្រងរបស់យើងនឹងគេមានស្បៃហើយនិងកញ្ចប់ម្សៅបក្រងចាស់ចំពោះស្បៃដែលគេដាក់មកនេះគឺខ្ញុំអត់ប្រើទេដោយសារខ្ញុំអត់ទាន់បានបោកចាស់ខ្ញុំប្រើស្បៃដែលខ្ញុំមានប្រើនៅផ្ទះបាយរបស់ខ្ញុំចាស់ឥឡូវនេះយើងមកចាប់ផ្ដើមចាក់ម្សៅបក្រងរបស់យើងចូលទៅក្នុងកែវ ហើយយើងត្រូវយកទឹកចំនួនកន្លះលីត្រយកមកគោជាមួយនឹងមសៅប្រក្រងដោយដែលយើងធ្វើចាហួយពីរដំបងដែរចាការធ្វើប្រក្រងហើយនឹងចាហួយខ្មៅគឺធ្វើដូចគ្នាទេបងប្អូនខុសតែត្រង់ថាប្រក្រងយើងត្រូវត្រង់ចុងក្រោយពីព្រោះថាប្រក្រងមានកាកចាហួយខ្មៅអត់មានកាកទេ បាទបន្ទាប់មកយើងមកដាក់ដាំទឹកចំនួនកន្លះលីត្រឲ្យពុះរួចហើយយើងចាក់ទឹកដែលយើងគោជាមួយម្សៅប្រក្រងនោះចូលបន្តិចម្ដងបន្តិចម្ដងចាក់រួចហើយយើងដាក់ដាំទឹកម្សៅប្រក្រងនោះឲ្យពុះចាក់ពុះហើយយើងទុកប្រហែលជា4-5នាទីទៅទៅយើងយកមកចាក់ចូលចានឬក៏ថាសដោយត្រង់ជាមួយនឹងស្បៃកុំឲ្យដល់កាកចូលប្រក្រងរបស់យើងណា ចា៎នេះគឺខ្ញុំបានត្រៀមចានដៃរបស់ខ្ញុំហើយខ្ញុំទ្របស្បាយមួយចានដើម្បីត្រង់យកកាក់ប្រកង់ chainId ចាចាចម្ពោះស្បាយគឺបងប្អូនត្រូវប្រើស្បាយដែលមានកាលាល្អិតណាតើបជ្រោះកាក់ប្រកង់របស់យើងបានល្អប្រសិនបើបងប្អូនប្រើស្បាយដែលគេដាក់ឲ្យនៅក្នុងកញ្ចប់នោះបងប្អូនត្រូវត្រង់ពីទៅបីដងអីចឹងហ្នឹងណាដើម្បីឲ្យអុសកាក់បានល្អចាហើយបន្ទាប់ពីយើងត្រង់ជ្រោះរួចហើយនឹងយើងទុកប្រកង់របស់យើងឲ្យតិចទៅគឺប្រកង់របស់យើងនឹងកកហើយ ចាហើយនេះគឺក្របជីគឺខ្ញុំគ្រាន់តែត្រាំទឹករួចហើយលាងចេញទៅជាការស្រាចហើយបើសិនជាបងប្អូនមានសាច់ប្រក្រំក៏យកមកដាក់លាយហូបជាមួយគ្នាបានដែរចានេះគឺខ្ញុំរៀបចំធ្វើជាបង្អែមរបស់យើងហ្នឹងចាគឺប្រក្រំរបស់យើងដែលយើងចាក់បាញ់មិនហ្នឹងជួយខ្មៅក្របជីហើយស្ករសខ្ទិះដូងចាតកក តែប៉ុណ្្នឹងមកគឺយើងបានបងអែមដ៏ឆ្ងុយឆ្ងាញ់មួយមុខហើយចាបងអែមនេះគឺឆ្ងាញ់បំផុតនៅរដូវក្តៅបងប្អូនរដូវក្តៅគឺយើងត្រូវការបងអែមត្រជាក់ត្រជាក់បែបនេះហើយប្រសិនបើយើងមានក្រពបលុកឆិតឬក៏ក្រពបថ្នោតខ្ចីទៀតចាគឺកាន់តែឆ្ងាញ់ថែមទៀតចានេះវិញគឺគេហៅថាឆាគួយទឹកដោះគោស្រស់ចាភិកច្រើនគឺយុវវ័យគាត់ស្គាល់ឆាគួយទឹកដោះគោស្រស់នេះ ចាស់ដល់យើងចិត្តចោះហួយខ្មៅរបស់យើងជាដុំដុំតូចតូចរួចហើយយើងយកមកលាយជាមួយស្ករឬក៏ទឹកស្ករទឹកកកហើយនឹងទឹកដោះគោស្រស់ចាស់ប្រភេទឆាគួយទឹកដោះគោស្រស់នេះគឺគេហូបជាមួយនឹងបំ பொ ងបឺតចាស់គេដាក់បំ பொ ងបឺតអាលេខធំដើម្បីបឺតឆាគួយចូលទៅក្នុងទយោចាស់យុវវ័យយុវវ័យគឺគេហូបបែបនេះ ចាស់នេះវិញគឺខ្ញុំលាយជាមួយនឹងសាច់សំរងមួយមុខទៀតដោយខ្ញុំប្រើទឹកដោះគោស្រស់ចាស់ខ្ញុំអត់ប្រើខ្ទិះដូងទេចាស់ឥឡូវនេះរបៀបធ្វើបងអែមរបស់ខ្ញុំបានមកដល់ទីបញ្ចប់ហើយហើយខ្ញុំក៏សូមអរគុណដល់បងប្អូនដែលតាមតែចំណាយពេលមើលវីដេអូរបស់ខ្ញុំសូមជួយស៊ែវវីដេអូនេះឲ្យបងប្អូនដទៃបានឃើញផងចាស់សូមអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយបាយបាយ